សួស្តី អតិថិជន អស់គ្នា បាទ ជួបគ្នា ទៀត ហើយ ជាមួយ នឹង វីដេអូ ឃ្លីប ថ្មី ជាមួយ នឹង iPhone 11 ក្រហម បាទ គឺ ទើប ទៅ ចូល ទៀត ហើយ សម្រាប់ បង បង ដែល ជា Fan iPhone 11 ក្រហម សូម ទស្សនា ចប់ ហើយ ចុច Like ចុច Share ទាំង អស់ គ្នា បាទ ជាមួយ នឹង iPhone 11 ពណ៌ ក្រហម គឺ មាន ការ គាំទ្រ ខ្លាំង មែន ទែន តាំង ពី វគ្គ មុន មក ទល់ វគ្គ នេះ បាទ គឺ មាន ការ លក់ ដាច់ ខ្លាំងសូមបងប្អូនមើលទៅលើខ្នងក្រោយកញ្ចក់កាមេរ៉ារលោងចែងចាំងតែម្ដងទាំងតួជុំវិញបាទគឺនៅស្អាតច្រើនអញ្ចឹងតាកតូននៅអីវ៉ាន់គឺយើងហ៊ានធានាជូនប្រភេទអីវ៉ាន់សំណុំស៊ីនតែម្ដងព្រោះឯខាងយើងអត់មាននាំចូលប្រភេទអីវ៉ាន់គោះជួសជុលដោះដូរនៅចំណុចណាទេបាទកាមេរ៉ាគឺច្បាស់ល្អខ្លាំងមែនទែនជាមួយនឹង iPhone 11 នេះបាទសូមបងប្អូនទស្សនាទៅលើកញ្ចក់អេក្រង់បាទអេក្រង់គឺធានាអេក្រង់ស៊ីនគឺយើងអត់មានលក់អេក្រង់យ៉ាទេបាទធានាជូននៅប្រភេទអេវ៉ាន់សនុំដើមធានាជូននៅប្រភេទអេវ៉ាន់សនុំស៊ីនរកការជីវបាទទាំងផ្លូវចិត្តផ្លូវឆ្ងាយគឺយើងមានការបញ្ញាដោយទំនុកចិត្តសម្រាប់បងប្អូនត្រូវការបាទ Telegram ខាងលើដែលខ្ញុំដាក់ link ហើយដាក់លេខទូរស័ព្ទនៅខាងលើបាទគឺបងប្អូនអាចធ្វើការតាក់ទងបានប្រឹក្សាយោបល់បានគឺយើងមានការថតជូនលម្អិតណាស់បាទគឺយើងមានការថតជូនគ្រប់ជ្រុងជ្រោយទាំងអស់មិនអោយបងប្អូនពិបាកចិត្តឬមួយក៏គិតថាថតអត់ទាន់គ្រប់នៅចំណុចណាបាទកន្លែងណាដែលបងប្អូនចង់មើលប្រាប់គឺខ្ញុំនឹងថតជូនអោយណាធានាជូនប្រភេទអីវ៉ាន់ខ្ញុំនឹងធ្វើការថតឲ្យដូចទៅនឹងឃើញដូចនៅខាងក្រៅអញ្ចឹងបាទធានាជូនឲ្យផ្លូវឆ្ងាយឆ្លងខេត្តគឺយើងមានការបញ្ញាជូនដោយទំនុកចិត្តដូចគ្នាអញ្ចឹងអីវ៉ាន់ដាក់មិនគឺទៅដល់អញ្ចឹងថតមិនគឺទៅដល់អញ្ចឹងធានាជូនណាអញ្ចឹងសម្រាប់បងប្អូនត្រូវការគឺយើងផ្ដល់តម្លៃជូនជាពិសេសមែនតើបាទគឺយើងផ្ដល់ជូនចន្លោះតែម្ដងបាទ iPhone 11ក្រហមគឺយើងផ្ដល់ជូនក្នុងតម្លៃចន្លោះចាប់ពី420ដុល្លាររហូតទៅដល់440ដុល្លារ420ដុល្លាររហូតទៅដល់440ដុល្លារជាមួយនឹងប្រភេទអីវ៉ាន់ស្អាតនិងប្រភេទអីវ៉ាន់ស្ទើរតិចតួច420រហូតទៅដល់440ដុល្លារធានាជូនប្រភេទអីវ៉ាន់សំណុំដើមរោបងប្អូនជឿគឺយើងមានថែមជូនឆ្នាំងសាក់ស៊ីន1 skin ការពារ1បាទទាំងអស់2មុខអញ្ចឹងសម្រាប់បងប្អូនត្រូវការរស់រន់ឡើងណាហើយរកការជឿរបស់បងប្អូនគឺខ្ញុំមានការធានាជូនលើការប្រើប្រាស់រហូតទៅដល់15ថ្ងៃបាទ15ថ្ងៃដំបូងគឺយើងមានការ check out បើសិនជាមានបញ្ហាមែនពិតគឺយើងនឹងដូរថ្មីជូនហើយបូកពីលើ15ថ្ងៃទៀតបើសិនជាមានបញ្ហាគឺយើងនឹងមានការ check ជូនមិនគិតសេវាកម្មទេបាទការធានាខ្ពស់មែនតើរួចរាល់ឡើងបងប្អូនណា iPhone 11ក្រហមចូលទៀតហើយចូលទៀតហើយបាទសូមចុច like ចុច share ទាំងអស់គ្នាហើយសូមបេះដូងម្នាក់មួយសូម like pack មួយផង iPhone 11ក្រហមបាទត្រឹមតែ420ដុល្លាររហូតទៅដល់440ដុល្លារប៉ុណ្ណោះអរគុណមែនតើសម្រាប់ការទស្សនានៅវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀត